ងរបស់ស្ដេចព្រះប្រធានព្រះអង្គជ្រលឹងរាជវត្តមានក្នុងវិរៈកាលនេះមានព្រះនាមថាក្នុងសាយ័នសម័យថ្ងៃច័ន្ទ200សោខែព្រះនាមថាបានថាលោកបានសាងពុទ្ធសក្ការ2566ឆ្នាំថ្ងៃទី2ខែកញ្ញាឆ្នាំ2022ព្រះចៅក្រុងសៀមហើយវត្តប្រសាទខ້ອຍក្រីមានមហាសុយុទ្ធអសរកម្មបានរົບទីប្រកាសមមេសែងសាងប្រសូវរាជការស្ដីទី30ក្រៅនេះព្រះអធិបតីព្រះថ្ងៃគឺជាស្រុកមង្គលបុរីខេត្តបាត់ដំបងវត្តនៃអ្នកមនាងប៉ែននិងព្រះករុណាអង្គទួងតាមដែលទើបប្រសូតព្រះបរមរាជបិតាគឺព្រះបាទអង្គទួងទ្រង់សពព្រះរាជហឫទ័យនិងបត្រាអង្គនេះណាហើយបានប្រទានព្រះនាមថាព្រះអង្គជ្រលឹងភាសាខ្មែរពាក្យថាជ្រលឹងមានន័យថាដើម្បីមានឲ្យក្នុងវិស័យប្រកាសតែតាំងទៅការិការស្វ័យទីខ្មែររបស់លោកនេះសុទ្ធបានដឹងថានៅពេលព្រះអង្គជ្រលឹងប្រសូតមកនេះបានបានយកទៅសំទីកងមិនយូរថ្ងៃក្រោយក៏បង្កើតជាហេតុអស្ចារ្យមានដើមពោធិ៍ដើមនោះនៅកន្លែងកប់សពនោះឯងមានខែមង្គលបុរីនាំគ្នាហៅថាពោធិ៍រហូតមកដល់សពថ្ងៃព្រះគ្រូដែលសូមបិទមកក្រុមបាសកាពូលពូលនៃសភាកាពុទ្ធភាពលោកដល់ខែមិថុនាឆ្នាំថ្មីបសកាសង្កាទី1351រដ្ឋសន្តិរាជ1847ព្រះរាជាណាចក្រកម្ពុជាជំរុញឱ្យកែសម្រួលប្រព័ន្ធហើយប្រទៀនព្រះនាមថាព្រះជាបតីហើយជួនកាលត្រូវគេហៅថាលោកអង្គបតីឬអង្គបតីអង្គបានឯកោទៅគាត់ត្រាប់ជាប់ណាស់គាត់ស័ក្តិខ្មែរអង្គនេះមានព្រះនាមជាផ្លូវកាលថាព្រះជាបតីក្តី